ជង្គង់វាមានលក្ខណៈផ្សេងផ្សេងៗគ្នាអញ្ចឹងណាសម្រាប់បងគាត់មិនមែនមកពីរលាកសន្លាក់ឬក៏មកពីមានទឹកដក់ក្នុងសន្លាក់អីទេគឺដោយសារតែការរត់កីឡាអញ្ចឹងនៅពេលគាត់រត់ច្រើនហើយទម្ងន់គាត់គីឡូបងគាត់ធ្ងន់ផងអញ្ចឹងងាយនឹងសាច់ដុំវាប្រឹងណានៅពេលសាច់ដុំប្រឹងខ្លាំងទៅវាក៏កាត់នេះអាតងសាច់ដុំនេះសាច់ដុំផ្លូវខាងមុខរបស់យើងណាអញ្ចឹងវាអាចធ្វើឲ្យឈឺនៅខាងក្រោមសន្លាក់ជង្គង់និងខាងក្នុងអាផ្នែកខាងក្នុងនៃសន្លាក់ជង្គង់ដែលតងសាច់ដុំទៅភ្ជាប់នៅតំបន់ហ្នឹងណាវាងាយកកាត់អាហ្នឹងជាទូទៅអ្នកកីឡាវាច្រើនឈឺនៅតំបន់ហ្នឹងអញ្ចឹងវាជាការរលាកទេរលាកតិចតួចទេមិនធ្ងន់ធ្ងរទេអញ្ចឹងណាអញ្ចឹងយើងដាក់ម៉ាស៊ីនយើងប្រើតែម៉ាស៊ីន ultrasound ហើយម៉ាស៊ីននេះពពួក super inductive មួយរយៈទៅជាបាត់បាទ តែប៉ះណែលែងលែងឈឺអឺមកប៉ះឈឺដល់ អូនណា ប៉ះដល់ កុំជប់កុំកំប៉ះវា ប៉ះ អានេះអាអាមិញអាដំបងម៉ាស៊ីនដំបងវាទៅផ្សះខាងក្នុងយល់ទេអាម៉ាស៊ីនក្រោយក៏ផ្សះអានឹងដែរប៉ុន្តែម៉ាស៊ីនក្រោយនេះគឺមានរោគវិនិច្ឆ័យពី3រោគវិនិច្ឆ័យខ្ញុំថាឲ្យមិញណា បាទ អញ្ចឹងបានអូនឯងអន់ឈឺហើយណាអន់ឈឺហើយទៅផ្ទះវិញបើអាចនេះយកទឹកខកជួយស្អំតិចតិចណា បាទ ស្អំ10នាទីឲ្យបានកុំស្អំច្រើនពេក ដល់ ទឹកកកកុំភ្លេចថាអូនឯងស្អំកាន់តែខ្លាំងទៅកាន់តែយូរ អាច អាលាកកាន់តែខ្លាំងថាណាយល់ទេ អញ្ចឹង10នាទី15នាទីអូនឯងដកតកកចេញម្ដងណាទុក1ម៉ោងក្រោយមកអាចស្អំម្ដងទៀតទៅណា បាទ ស្អំពីរបីដងក្នុងមួយថ្ងៃធូរជាងមុនណាអូនធូរហ៎ ធូរជាងមុន ធូរជាងមុនតិចទៀតណា